អស្សឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉បារកាតុបងប្អូនទាំងអស់ជាទីស្រឡាញ់ជាការពិតណាស់ក្នុងចំណោមសុភមង្គលនៃការរស់នៅនៅក្នុងលោកីយ៍នេះគឺនៅពេលដែលយើងបានរស់នៅក្បែរអ្នកជិតខាងដែលល្អល្អហេតុដូច្នេះហើយនបីមូហាំម៉ាត់សល្លឡាហ៊ូអាឡៃហ៊ីវ៉សល្លាមក៏បានមានប្រសាសន៍ថា4ប្រការស្ថិតនៅក្នុងចំណោមសុភមង្គលហើយក្នុងចំណោម4ប្រការនោះនៅពីមូហាំម៉ាត់សល្លឡាហ៊ូអាឡៃវ៉ាសឡាមបានលើកឡើងថាវលជារុសាលីហ៊ូហើយអ្នកជិតខាងដែលល្អចោះចំពោះអ្នកដែលចូលចិត្តធ្វើឲ្យប៉ះពាល់ដល់អ្នកជិតខាងវិញនោះតើអ្នកនោះនឹងទទួលទរណកម្មអ្វីនៅថ្ងៃបរលោកចោះស្ដាប់នៅប្រសាសន៍របស់នៅពីមូហាំម៉ាត់សល្លឡាហ៊ូអាឡៃវ៉ាសឡាមដែលមានគេសួរនៅពីមូហាំម៉ាត់សល្លឡាហ៊ូអាឡៃវ៉ាសឡាមថាយារ៉ាស៊ូលុលឡោះអ៊ីនហ្វូលានតាតាកូមុលឡៃឡាវ៉ាតស៊ូមុននាហារវ៉ាតហ្វអ៊លូវ៉ាតស៊ដដកូវ៉ាតូអ៊ធីជីរ៉ានាហាប៊ីលីសានីហាមានន័យថាអារ៉ាស៊ូលុលឡោះប្រកាសណាស់ស្ត្រីម្នាក់គាត់ក្រោបសម្បះយ៉ាងនៅពេលយប់គាត់បួសនៅពេលថ្ងៃហើយគាត់ធ្វើទង្វើល្អគ្រប់យ៉ាងក៏ប៉ុន្តែគាត់ធ្វើឲ្យប៉ះពាល់ដល់អ្នកជិតខាងរបស់គាត់ដោយពាក្យសម្ដីរបស់គាត់ដូច្នេះហើយនៅពីមូហាំម៉ាត់សល្លឡាហ៊ូអាឡៃវ៉ាសឡាមគាត់បានឆ្លើយថាឡាខៃរ៉ាហ្វីហាហ៊ីយ៉ាមីនអាហ្លិនណារមានន័យថាស្ត្រីនោះគឺមិនល្អឡើយនាងគឺស្ថិតនៅក្នុងចំណោមអ្នកដែលនៅក្នុងឋាននរកវ៉ាយ៉ាស៊ូបិលឡាហ៍មិនដាលិក